ឯកឧត្តមបណ្ឌិតម៉ៅទុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងអភិបាលរងខេត្តបានជួបសំណេះសំណាលជាមួយភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលពួកគាត់សូមអនុញ្ញាតចូលមកទស្សនាលើសក្តានុពលភូមិសាស្ត្ររបស់ខេត្តពោធិ៍សាត់ដែលកំពុងតែល្បីលើវិស័យសេដ្ឋកិច្ចនិងវិស័យទេសចរជាច្រើននៅសណ្ឋាគារពោធិ៍សាត់ Century នារសៀលថ្ងៃទី30ខែមិថុនាឆ្នាំ2019សរុបចំនួន200នាក់ឯកឧត្តមបណ្ឌិតម៉ៅទុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍លើកឡើងពីវិស័យសំខាន់ចំនួន3ធំធំគឺ1វិស័យកសិកម្មស្រូវរដូវវស្សាមានផ្ទៃដីរាប់សែនហិកតានិងស្រូវប្រាំងរាប់ម៉ឺនហិកតាសម្រាប់ប្រជាកសិករធ្វើស្រែបានពី2ទៅ3ដងក្នុងមួយឆ្នាំអាចបំរើសេដ្ឋកិច្ចត្រូវការក្នុងស្រុកនិងនាំចេញទៅក្រៅប្រទេសទៀតផងចំណែកឯផ្ទៃដីចម្ការក៏មានចំនួនរាប់ម៉ឺនហិកតាសម្រាប់ដាំដំណាំម្រេចដំឡូងមីប៊ឺស្ទ្រូបេរីបែកខាងលើភ្នំខ្ពស់ជាងគេដែលមានសីតុណ្ហភាពត្រជាក់ខ្លាំង2វិស័យឧស្សាហកម្មនិងសិប្បកម្មមានសហគ្រាសធុនតូចមធ្យមនិងសិប្បកម្មនៅក្នុងខេត្តជាង 2,000 មូលដ្ឋានបានប្រើប្រាស់ផលទុនសរុបជាង12លានដុល្លារអាមេរិកជាក់ស្ដែងបច្ចុប្បន្ននេះអ្នកវិនិយោគមកបណ្ដាក់ទុនរកស៊ីបង្កើតរោងចក្រកាត់ដេរធំៗចំនួន2កន្លែងគឺនៅស្រុកក្រកនិងស្រុកបាកានបាននាំចេញខោអាវដែលមានគុណភាពល្អទៅក្រៅប្រទេសយ៉ាងច្រើនក្នុងមួយឆ្នាំមួយឆ្នាំ3វិស័យទេសចរនៅក្នុងខេត្តពោធិ៍សាត់មានវិស័យទេសចរចំនួន3គឺទេសចរវប្បធម៌ទេសចរធម្មជាតិនិងទេសចរបឹងទន្លេសាបទេសចរវប្បធម៌មានអ្នកតាក្លឹងមឿងតាគ្រីនិងវត្តច័ន្ទសរិយហៅវត្តរំលេចជាកន្លែងគោរពបូជារបស់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានចំណែកឯបូជនីយដ្ឋានប្រវត្តិសាស្ត្រអូញ៉ាក្លឹងមឿងស្ថិតនៅជាប់ទីរំខេតគឺជាទីកន្លែងមួយសម្រាប់គោរពបូជារបស់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ក៏ដូចជាបងប្អូនប្រជាពលរដ្ឋមកពីបណ្ដាខេត្តនានាធ្វើដំណើរឆ្លងកាត់តែងតែនាំមកនៅគ្រឿងសក្ការៈបូជាផ្សេងៗដើម្បីសុំសេចក្តីសុខសេចក្តីចម្រើននិងសុំពរជ័យពីលោកតារីឯទេសចរធម្មជាតិនៅខេត្តពោធិ៍សាត់មាន18កន្លែងបច្ចុប្បន្ននេះយើងបានរៀបចំបានមួយចំនួនហើយដូចជាទឹកធ្លាក់ច្រឡាអៀងអូដាធំនិងអូដាតូចដោយឡែកទេសចរបឹងទន្លេសាបយើងមានសមាគមទូកនៅកំពង់ហ្លួងដែលកំពុងដឹកភ្ញៀវទេសចរទៅទស្សនាកំសាន្តលើផ្ទៃបឹងទន្លេទឹកសាបដែលសម្បូរទៅដោយធនធានធម្មជាតិមានផ្ទះបណ្ដែតទឹកមានសត្វស្លាបគ្រប់ប្រភេទអមទៅដោយទេសភាពស្រស់ត្រកាលគួរជាទីគយគន់ក្នុងឱកាសនោះលោកស្រីចៅចិនក្រុមប្រសាភិបាលបានប្រគល់វត្ថុអនុស្សាវរីយ៍ជូនឯកឧត្តមអភិបាលខេត្តនាពេលនោះផងដែរ